7 các đòn tiền tốt chúng cô chôn đa rùm lốp sật của mà chôn na rùm phết chỉ mùi chụp đài miênอายุตะเจียง15 ឆ្នាំ ត្រូវផ្ដល់ទៀតទុះដាក់ពន្ធនាគារពី5 ឆ្នាំដល់10 ឆ្នាំជនរងគ្រោះដោយការចាប់រំលោភមិនត្រូវខ្មាស់អៀនដោយលះបង់និងមិនត្រូវខ្សះផ្សាឬសម្រុះសម្រួលចំពោះករណីចាប់រំលោភផ្លូវភេទនោះទេជនរងគ្រោះដោយការចាប់រំលោភត្រូវប្រាប់មនុស្សចាស់ឬរាយការណ៍អាជ្ញាធរមានសមត្ថកិច្ចដើម្បីកាត់ក្តីតាមផ្លូវច្បាប់ត្រូវហ៊ាននិយាយបដិសេធថាចំពោះជនណាព្យាយាមប៉ះពាល់រាងកាយដែលធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អឬភ័យខ្លាចបាទចឹងលោកគ្រូអានពីចំណុចនេះគឺចំណុចទី 6 និងទី 7 ប៉ុណ្ណាចឹងដើម្បីឲ្យរឹតតែច្បាស់នៅមេរៀននេះទៀតលោកគ្រូមានពាក្យពលិសចំនួន 10 ទី 1 អានថ្មីបានថាអត់ដំមានន័យថាម៉េចមានថាពីជាអីបាទថាពីជាគុណនាមមានន័យថាខ្ពស់ខ្ពស់ប្រសើរណាថ្លៃថ្លាចុះពាក្យទី 2 បងមើលអានថាម៉េចបាទអានថាមហិច្ឆតាមានន័យថាម៉េចមានន័យថាសេចក្តីប្រាថ្នាធំបាទចុះពាក្យទី 3 បាទពាក្យទី 3 គឺអភិវឌ្ឍមានន័យថាម៉េចមានន័យថាសេចក្តីចម្រើនណាលូតលាស់ណាសេចក្តីចម្រើនឬក៏លូតលាស់ចុះពាក្យទី 4 មិនដែរទី 4 បាទពន្ធនាគារតែគេហៅថាពន្ធនាគារគឺគុកណាឬក៏ផ្ទះសម្រាប់គុំខាំងបាទចុះពាក្យទី 5 អីគេពាក្យទី 5 ភេសជ្ជៈដែលយើងធ្លាប់លើទេបងបាទភេសជ្ជៈបើយើងនិយាយទៅគឺថ្នាំអ្នកពាក្យជំនាញមានន័យថាថ្នាំកែរោគណាបងណាបាទឬក៏ថ្នាំរងាប់រោគបាទចុះពាក្យទី 6 ពាក្យទី 6 អីស្អីដែរបងមើលបាទពាក្យទី 6 គឺឱកាសមានន័យថាម៉េចអ្នកពាក្យជាអីពាក្យជំនាញមានន័យថាទីទំនេរចុះពាក្យទី 7 នេះមើលអីគេបាទគឺឱវាទមានន័យថាម៉េចដែរហើយអ្នកពាក្យជាអីបាទឱវាទអ្នកពាក្យជំនាញមានន័យថាដំបូន្មានបាទចុះមួយទៀតពាក្យទី 8 អានថាម៉េចអានថាសន្យាមានន័យថាម៉េចដែរអ្នកពាក្យជាអីកិរិយាវិយាសាស្ត្រមានន័យថាម៉េចមានន័យថាបដិញ្ញាឬក៏សន្មត់ចុះពាក្យទី 9 នេះទី 9 អានថាម៉េចអានថាអនុសាសន៍មានន័យថាម៉េចដែរមានន័យថាឱវាទឬក៏ដំបូន្មានដូចគ្នាដែរដូចពាក្យឱវាទដែរប៉ុណ្ណាចុះពាក្យទី 10 ចុងក្រោយគេបងមើលពាក្យ 10 នេះមានន័យថាម៉េចបាទពាក្យទី 10 គឺអក្រិតបាទអក្រិតចឹងអក្រិតមានន័យថាម៉េចដែរហើយអ្នកពាក្យស្អីបាទអក្រិតអ្នកពាក្យជាគុណនាមមានន័យថាធ្ងន់ណាឬក៏យ៉ាងធ្ងន់ឬក៏ធំឬក៏យ៉ាងធំបាទពាក្យអក្រិតមានន័យថាចឹងប៉ុណ្ណាអញ្ចឹងយើងអានពាក្យទាំងអស់នេះឡើងវិញបងប្អូនបាទទី 1 អានថាឧត្តមទី 2 មហិច្ឆតា ទី 3 អភិវឌ្ឍទី 4 ពន្ធនាគារទី 5 ភេសជ្ជៈទី 6 ឱកាសទី 7 ឱវាទទី 8 សន្យាទី 9 អនុសាសន៍ទី 10 អក្រិតណាបងណាអក្រិតបាទអញ្ចឹងយើងបានអានពាក្យទាំង 10 នេះរួចរាល់ហើយបាទដើម្បីឲ្យរឹតតែច្បាស់នៅពាក្យទាំងអស់នេះលោកគ្រូនឹងមានពាក្យពលិសចំនួន 10 នោះបាត់នៅលើក្តារខៀនដើម្បីឲ្យបងបានអានជាមួយលោកគ្រូម្ដងទៀតណាបងណាសិក្សាសង្គម Social Study ទំព័រ 23 24 page 23 24 ជំពូកទី 1 chapter 1 មេរៀនទី 3 lesson 3 សិទ្ធិនិងការទទួលខុសត្រូវ right and responsibility 6 ការការពារកុមារពីការគំរាមកំហែង child protection from threat 7 ការដំទាទោសចំពោះជនដែលរំលោភសិទ្ធិកុមារ sentence to children right abuse ការសិក្សានិយមន័យពាក្យគន្លឹះ 1 ឧត្តមគុណនាមខ្ពស់
puông puốc còn lóng óប្រសើរថ្លៃថ្លាឧទាហរណ៍មនុស្សមានឧត្តមគតិដើម្បីបានជាទីស្រឡាញ់នៃមហាជន 2. មហិច្ឆតាអ្នកវិជ្ជនាមសេចក្តីប្រាថ្នាធំការចង់បានច្រើនសេចក្តីលោភលន់ឧទាហរណ៍មនុស្សល្អមិនមានមហិច្ឆតាលើទ្រព្យអ្នកដទៃ 3. អភិវឌ្ឍកិរិយាសព្ទចម្រើនក្រៃលែងលូតលាស់ចម្រើនឧទាហរណ៍ប្រទេសកម្ពុជាកំពុងអភិវឌ្ឍគ្រប់វិស័យ 4. ពន្ធនាគារជានាមផ្ទះសម្រាប់ឃុំឃាំងគុកឧទាហរណ៍ផ្ទះពូជចត់នៅក្បែរពន្ធនាគារ 5. ភេសជ្ជៈអ្នកវិជ្ជនាមឱសថថ្នាំបំបត្តិរោគថ្នាំរងាប់រោគឧទាហរណ៍ចិន្តាបានយកភេសជ្ជៈទៅប្រគេនព្រះសង្ឃ 5. ឱកាសអ្នកវិជ្ជនាមទីទំនេរហេតុវេលាឧទាហរណ៍សិស្សពូកែមានឱកាសរៀនច្រើន 7. អាវាតអ្នកវិជ្ជនាមដំបូន្មានអនុសាសន៍ឧទាហរណ៍កូនល្អត្រូវចេះស្ដាប់អាវាតចាស់ទុំ 8. សន្យាអ្នកពាក្យកិរិយាសព្ទប្រាជ្ញាសន្មតឧទាហរណ៍ខ្ញុំសន្យានឹងយកប្រាក់$50មកសងថ្ងៃស្អែក 9. អនុសាសន៍អ្នកវិជ្ជនាមអាវាតដំបូន្មានឧទាហរណ៍តាមអនុសាសន៍លោកប្រធានឲ្យខិតខំធ្វើការងារ 10. ឧក្រិដ្ឋអ្នកវិជ្ជាគុណនាមធ្ងន់យ៉ាងធ្ងន់ធំយ៉ាងធំឧទាហរណ៍ពូសានមានទោសឧក្រិដ្ឋដោយសារសម្លាប់គេបាទអញ្ចឹងពាក្យកលិតទាំង10បងប្អូនបានអានជាមួយលោកគ្រូរួចហើយអញ្ចឹងដើម្បីឲ្យយើងបានធ្វើសំណួរបន្តទៅទៀតអញ្ចឹងសូមបងប្អូនទាំងអស់យកសៀវភៅរបស់បងប្អូនមកដើម្បីអានបន្តទៅទៀតជាមួយលោកគ្រូហើយយើងឈាននឹងធ្វើសំណួរជាមួយគ្នាតែម្ដងមុនណាបាទ